វាលស្រូវវាលស្រែខៀវស្រងាត់ខៀវខ្ចីស្រុកបំប្រងពោពេញទៅដោយព្រៃភ្នំស្រស់ស្អាតបែបធម្មជាតិវាលស្រែវាលស្រែរៃរុះរៃយំពេញព្រៃ